សម្តេចក្រឡាហោមសុខេងឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងហាផ្ទៃនិងជាប្រធានគណៈកម្មាធិការជាតិសុខាភិបាលចរាចរណ៍ផ្លូវគោកបានអញ្ជើញជាអធិបតីកិច្ចប្រជុំត្រួតពិនិត្យសុខាភិបាលចរាចរណ៍ផ្លូវគោកប្រចាំខែមករាឆ្នាំ2020ខែកុម្ភៈឆ្នាំ2020នេះលោកជំទាវមិនម៉ានអ្វីរដ្ឋលេខាធិការក្រសួងសាធារណការនិងដឹកជញ្ជូន នឹងជាអគ្គលេខាធិការនៃអគ្គលេខាធិការដ្ឋានគណៈកម្មាធិការជាតិសុខាភិបាលចរាចរណ៍ផ្លូវគោកបានធ្វើរបាយការណ៍ជូនសម្ដេចនិងអង្គប្រជុំដែលបើតាមលោកជំទាវក្នុងខែមករាកន្លងទៅក្រុមការងារត្រួតពិនិត្យយានយន្តសរុបជាង100,000គ្រឿងក្នុងនោះមានម៉ូតូជាង60,000គ្រឿងដោយបានរកឃើញយានយន្តល្មើសជាង30,000គ្រឿងអនុវត្តការផាកពិន័យតាមស្នាក់ការបានទឹកប្រាក់ពិន័យជាង56លានរៀល នឹងបានត្រួតពិនិត្យការពាក់មួកសុវត្ថិភាពលឺអ្នកជិះម៉ូតូសរុបជាង30,000រយនាក់ដោយខាត់នឹងបង្ខំឲ្យពាក់មួកបានជាង10,800នាក់ដល់ការងារល្បាតធ្វើការចរាចរណ៍តាមផ្លូវជាតិលេខ4លេខ5និងលេខ6ក្រុមការងារត្រួតពិនិត្យរថយន្តបានជាង10,700គ្រឿងរកឃើញរថយន្តល្មើសនិងផាកពិន័យតាមច្បាប់ជាង600,000គ្រឿងក្នុងនោះក្នុងមួយខែមករានោះដែរ មន្ត្រីនគរបាលចរាចរណ៍បានរកឃើញរថយន្តល្មើសល្បឿននិងចាត់ការតាមច្បាប់បានជាង300គ្រឿងបានត្រួតពិនិត្យជាតិស្រវឹងលឺអ្នកបើកបរយានយន្តជាង600គ្រឿងយានយន្តកែច្នៃខុសលក្ខណៈបច្ចេកទេសជាង10,200គ្រឿងនិងបានធ្វើតេស្តអ្នកបើកបរនិងព្រូឡានម20នាក់រកឃើញមានទុកសារធាតុញៀន8នាក់ជាការកត់សម្គាល់នៅក្នុងខែមករាឆ្នាំ2020នេះលោកជំទាវបានគូសបញ្ជាក់ថា គ្រោះថ្នាក់ចរាចរណ៍ទូទាំងប្រទេសបានកើតឡើងសរុប308ហាសប្រាំបីលើកបណ្តាលឲ្យមានអ្នកស្លាប់206នាក់និងរបួសធ្ងន់ស្រាល508នាក់ហើយមូលហេតុគឺបណ្តាលមកពីការបើកបរលើសល្បឿនកំណត់42%មិនគោរពសិទ្ធិអាទិភាពប្រកាន់ស្ដាំ10%ការវ៉ាជែង11%បត់មិនប្រយ័ត្ន7%ស្រវឹង 6%និងកតាយានយន្ត3%. ក្នុងចំណោមអ្នកស្លាប់ 206 នាក់នោះមានអ្នកស្លាប់ពេលយប់ 130 នាក់ហើយភាគច្រើនគឺអ្នកជិះម៉ូតូដែលក្នុងនោះមិនពាក់មួកសុវត្ថិភាពជាង 120 នាក់ទៅហើយនៅក្នុងឱកាសនោះដែរឯកឧត្តមទេសរដ្ឋមន្ត្រីសុនចន្ទថុលរដ្ឋមន្ត្រីក្រសួងសាធារណការនិងដឹកជញ្ជូនបានបន្តអញ្ជើញមានប្រសាសន៍ ជំរាបជូនសម្ដេចក្លាហោមនិងអង្គប្រជុំដែរអំពីការងារជំនាញរបស់ក្រសួងពិសេសនៅក្នុងវិធានការដោះស្រាយបញ្ហាចរាចរណ៍នៅកម្ពុជាក្នុងនោះមានដូចជាការធ្វើទំនាក់ទំនងជាមួយដៃគូឯកជនដើម្បីជំរុញការផ្សព្វផ្សាយគ្រោះថ្នាក់ចរាចរណ៍ដើម្បីតាមដានល្បឿនយានយន្តការធ្វើទំនើបកម្មនៅក្នុងការងារថ្លឹងរថយន្តនៅតាមដងផ្លូវការចុះបញ្ជីយានយន្តនិងការត្រួតពិនិត្យលក្ខណៈបច្ចេកទេសយានយន្តជាដើម ឯកឧត្តមទេសរដ្ឋមន្ត្រីក៏បានមានប្រសាសន៍អំពីការត្រៀមរៀបចំប្រព័ន្ធអនឡាញមួយដើម្បីឲ្យក្រុមហ៊ុនដែលបានចុះបញ្ជីនៅក្រសួងពាណិជ្ជកម្មទាំងអស់ធ្វើរបាយការណ៍អំពីសកម្មភាពក្នុងការងារបណ្ដុះបណ្ដាលបុគ្គលិករបស់ខ្លួនអំពីការគោរពច្បាប់ចរាចរណ៍ដើម្បីធានាការផ្សព្វផ្សាយនិងកាន់តែមានភាពទូលំទូលាយហើយទន្ទឹមនឹងនេះ ក្រសួងសាធារណការនិងដឹកជញ្ជូនក៏ត្រៀមស្វែងរកកិច្ចសហការជាមួយក្រសួងស្ថាប័នពាក់ព័ន្ធទាំងរដ្ឋនិងឯកជនដើម្បីរៀបចំ spot អប់រំងាយងាយនិងមានភាពទាក់ទាញសម្រាប់បញ្ជ្រាបការគោរពច្បាប់ចរាចរណ៍ដល់សាធារណជនបន្ថែមលើវិធានការរឹតបន្តឹងច្បាប់ជាអាទិភាពសម្ដេចក្លាហោមសុខេងបានមានប្រសាសន៍ថានៅឆ្នាំ2020នេះយើងបានកំណត់ថា យកជាឆ្នាំបង្កើនការអនុវត្តច្បាប់ចរាចរណ៍ផ្លូវគោកឲ្យបានខ្លាំងក្លាជាងបណ្ដាឆ្នាំណាណាទាំងអស់ដោយកន្លងមកយើងបានយកវិធានការអប់រំជាកិច្ចការចម្បងប៉ុន្តែនៅឆ្នាំនេះយើងត្រូវយកវិធានការអនុវត្តច្បាប់ជាចម្បងវិញម្ដងដោយទុកវិធានការអប់រំនៅខាងក្រោយសម្ដេចបានសង្កត់ធ្ងន់ថាច្បាប់គឺមិនមែននិយាយអំពីការដឹងឬមិនដឹងច្បាប់នោះទេ គឺត្រូវតែនិយាយអំពីការគោរពដូច្នេះការអនុវត្តច្បាប់ត្រូវតែសំខាន់សម្រាប់ឆ្នាំនេះដើម្បីពង្រឹងប្រសិទ្ធភាពទប់ស្កាត់និងកាត់បន្ថយគ្រោះថ្នាក់ចរាចរណ៍បន្ទាប់ពីប្រមាណឆ្នាំចុងក្រោយនេះយើងបានផ្ដោតលើការអប់រំនៅក្នុងឱកាសនោះដែរ
สมดัชบานแนนอมเอาอนุกเนกรรมกาสวัสดิพิบจราจรพระโกรีธินิคัยเตร์เปลี่ยนระบายกาแผ่นกาสกรรมอภิเษกประจำชั้นน้ำหมอกอักเกะเลขาธิกาในกเนกกรรมาธิกาชิดสวัสดิพิบจราจรพระโกดำไปเอากเนกกรรมาธิกาชิดรีบจอมประมูลจอมกรองหายประชุมดักเจงจิตตุดาวอันวัดดอยมิ้นโซชนาโกชวาล้อดำไปธินิท้าตึกดาวการเงียแต่บานดักเจงนุหนึ่งตรึบานยกตึกอันวัดบานเจริญหนึ่งมิ้นประเสริฐพิมชีวิ้งตึกดาวการเงียดักเตอร์ล้อปนไตมิ้นพิมกมสาวเลือกการอันวัดสำหรับการเชียนเตอร์สำหรับตึกดาวการเงียนุตะวิ่งจีก้าก็สมกอลสมดักอปันยุโรปมันตรีบานทลายกราดุลึกหนึ่งเลือกตัดเจ็ดมันตรีนกบาลจราจรเตอร์ประกันตุสนะมนุกรุกเนียมีนพิบสมาเนียจับปูมกจับคือจับมันสำหรับเนตโต้มันสำหรับเนตทมไหลเอาแต่เขาจับเตอร์แต่ตัวตัวเขาเตอร์กาผ้าพินัยหนึ่งก้าปลอมติดตัวหายยื่นจีเนอันวัดจับเตอร์ประกันเอริยาบอสออยบานสำรมจีนกบาลได้อุติหอត្រូវតែលើកដៃគោរពប្រជាពលរដ្ឋជាមុនជានិច្ចមុនពេលណែនាំពលរដ្ឋពីការអនុវត្តច្បាប់សម្ដេចបានបង្ហាញមោទនភាពចំពោះអរិយបទមន្ត្រីនគរបាលជាភាគច្រើនដែលធ្វើការងារបានល្អមុននឹងបញ្ចប់សម្ដេចក៏បានថ្លែងផ្ដល់ការគ្រប់គ្រងនិងលើកទឹកចិត្តចំពោះការបង្កើនការធ្វើ spot អប់រំអំពីបញ្ហាចរាចរណ៍បន្ថែមលើការរឹតបន្តឹងច្បាប់ជាអាទិភាពបំផុតនោះ